ក្នុងនោះមានការអន្តៈសូនលើកទី2នឹងបន្តធ្វើនៅខេត្តកំពង់ស្ពឺនៅថ្ងៃស្អែកនេះមកតាមអាយដាមនេតភក្ត្រាដែលជារដ្ឋលេខាធិការក្រសួងបរិស្ថានបានបញ្ជាក់ដឹងថាភោជនីយដ្ឋានចំនួន7បន្ថែមទៀតនៅខេត្តកំពង់ស្ពឺនឹងប្រកាសធ្វើពហិការមិនធ្វើមុខម្ហូបពីសត្វសាច់ព្រៃឡើយ ក្រសួងបរិស្ថានអង្គការសង្គមស៊ីវិលនិងក្រុមអ្នកសារព័ត៌មានព្រមទាំងរដ្ឋបាលខេត្តកំពង់ស្ពឺនិងមន្ត្រីជំនាញពាក់ព័ន្ធនឹងបើកយុទ្ធនាការអន្តៈសូនបានលើកទី2នៅខេត្តកំពង់ស្ពឺនៅថ្ងៃស្អែកគឺថ្ងៃទី9ខែឧសភាឆ្នាំ2023យុទ្ធនាការនេះធ្វើឡើងមានគោលបំណងសំខាន់កាត់បន្ថយនិងទប់ស្កាត់ចំនួនអន្តៈនៅក្នុងតំបន់ការពារធម្មជាតិ ក្នុងខេត្តពោធិ៍សាត់ក៏ដូចជានៅក្នុងតំបន់ការពារធម្មជាតិនានានៅក្នុងប្រទេសកម្ពុជានិងបណ្ដុះស្មារតីស្រឡាញ់សត្វព្រៃកាន់តែខ្លាំងឡើងក្នុងចំណោមសាធារណជនក្នុងសន្និសីទកាសែតនាទីស្ដីការគណៈរដ្ឋមន្ត្រីនៅរសៀលថ្ងៃទី8ខែឧសភាឆ្នាំ2023អាយដាមនេតភក្ត្រារដ្ឋលេខាធិការក្រសួងបរិស្ថាននិងជាប្រធានយុទ្ធនាការអន្តៈសូនបាននិយាយថាខេត្តកំពង់ស្ពឺនៅតែមានអន្តៈ នឹងការលក់សាច់សត្វនៅតំបន់ការពារធម្មជាតិនិងតំបន់អភិរក្សបើតាមអាយ្យរ៉មអ្នកនាំពាក្យក្រសួងបរិស្ថានខេត្តកំពង់ស្ពឺសម្បូរទៅដោយសត្វព្រៃនិងសត្វកម្រជាច្រើនប្រភេទដែលចាំបាច់ត្រូវរួមគ្នាការពារនិងអភិរក្សអាយ្យរ៉មរដ្ឋលេខាធិការនឹងជាប្រធានយុទ្ធនាការអន្តៈសូនបានបញ្ជាក់បន្ថែមថាយុទ្ធនាការអន្តៈសូនដំណាក់កាលទី2នេះមានគោលដៅពង្រឹងការការពារនិងអភិរក្សធនធានធម្មជាតិ ការទប់ស្កាត់ការជួញដូរសត្វព្រៃដោយខុសច្បាប់ការពង្រឹងលើការងារអនុវត្តច្បាប់ការពង្រឹងសេដ្ឋកិច្ចមូលដ្ឋានក្នុងគោលដៅដើម្បីកាត់បន្ថយចំនួនអន្ទាក់នៅតំបន់ការពារធនធានធម្មជាតិនិងការផ្លាស់ប្តូរឥរិយាបថរបស់ប្រជាពលរដ្ឋឲ្យឈប់បរិភោគសាច់សត្វព្រៃជាដើមទស្សនិកជនដើម្បីជ្រាបច្បាស់បន្តសូមអញ្ជើញទស្សនានៅការលើកឡើងអំពីអាយដាមនេតភក្ត្រារដ្ឋលេខាធិការក្រសួងបរិស្ថាន យុទ្ធនាការអន្តៈសូនរបស់យើងនេះគឺជាផ្នែកមួយរួមគ្នាដែលបង្ហាញអំពីកិច្ចខិតខំប្រឹងប្រែងរួមរបស់ស្ថាប័នរដ្ឋាភិបាលរបស់អាជ្ញាធរខេត្តដែលមានតំបន់ការពារធម្មជាតិអង្គការក្រៅរដ្ឋាភិបាលនិងម្ចាស់ជំនួយហើយឥឡូវនេះគឺយើងមានរហូតដល់វិស័យឯកជនក្រុមហ៊ុនឯកជនដែលគាត់បានយកប្រាក់ចំណេញរបស់គាត់ពីការលក់ផលិតផលរបស់គាត់ ដើម្បីចូលរួមសកម្មភាពជាមួយនឹងយុទ្ធនាការអន្តៈសូនរបស់យើងដែលបង្ហាញអំពីភាពជោគជ័យមួយជំហានទៀតនៃយុទ្ធនាការអន្តៈសូនទន្ទឹមនឹងទទួលបាននៅការតាំងចិត្តរបស់អ្នកលក់គេហៅថាភោជនីយដ្ឋានដែលសន្យាមិនលក់សាច់សត្វព្រៃជាម្ហូបហ្នឹងគឺយើងបានច្រើនមកហើយនៅខេត្តពោធិ៍សាត់យើងមានរហូតដល់ចំនួន19ភោជនីយដ្ឋាន បន្ថែមពីហាសពីទៅ6ខេត្តនៅភាគខាងកើតទន្លេមេគង្គគឺយើងមានចំនួន71ភោជនីយដ្ឋានហើយនៅទូទាំងប7ខេត្តបាទមានខេត្តរតនគិរីមណ្ឌលគិរីស្ទឹងត្រែងក្រចេះព្រះវិហារនិងកំពង់ធំហើយនិងពោធិ៍សាត់តួលេខពិតប្រាកដគឺ7ភោជនីយដ្ឋាននៅក្នុង ខេត្តកំពង់ស្ពឺដែលបានប្រកាសថាជាតំបន់ដែលមិនមានលក់មុខម្ហូបពីសាច់សត្វព្រៃបាទទស្សនិកជនជាមួយគ្នាដែរបាទតាមលោកអោមមធិរាប្រធានមន្ត្រីបរិស្ថានខេត្តកំពង់ស្ពឺបានមានប្រសាសន៍ឲ្យដឹងដែរថាខេត្តកំពង់ស្ពឺមានតំបន់ការពារអភិរក្សធនធានធម្មជាតិចំនួន 670,000 គឺ20,679 ហិកតារួមមានឧសៀនជាតិព្រះមនីវង្សឧសៀនជាតិព្រះសូរាមរិទ្ធឧសៀនជាតិគិរីរម្យឧសៀនជាតិជួរភ្នំក្រវាញខាងត្បូងឧសៀនជាតិភ្នំក្រវាញកណ្ដាលរួមជាមួយច្រករបៀងជីវៈចម្រុះជាច្រើននិងដែនចម្រុកសត្វព្រៃអូរ៉ាល់ ប្រធានមន្ត្រីបរិស្ថានបានបញ្ជាក់ថាឆ្នាំ2022មន្ត្រីបរិស្ថានខេត្តកំពង់ស្ពឺបានចុះល្បាត256លើករឹបអូសឈើបានចំនួន144ម៉ែត្រគីបចាប់យកអន្ទាក់បានចំនួន
ប្រាំបីរយខ្សែរណាយន្តចំនួន130សព្រំបួនគ្រឿងសូមជម្រាបថាយុទ្ធនាការអន្តៈសូនក្នុងតំបន់ការពារធម្មជាតិកម្ពុជាដំណាក់កាលទី2ឈ្មោះមកកាន់ខេត្តពោធិ៍សាត់បាត់ដំបងប៉ៃលិនខេត្តកំពង់ស្ពឺកោះកុងសៀមរាបខេត្តទាំង6នេះមានផ្ទៃដីតំបន់ការពារធម្មជាតិទំហំនិងជាតំបន់ដែលសម្បូរសត្វព្រៃជាពិសេស ប្រភេទសត្វកម្រកម្រជាច្រើនដូចជាសត្វដំរីសត្វកេះសត្វខ្លាឃ្មុំជាដើមឡាក់ប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីពីកម្មវិធីសុំពេលសម្រាប់បន្តិចសិនជួបគ្នានៅវគ្គក្រោយជាបន្ត